សូមធ្វើការបាទអនុញ្ញាតគ្រប់បាទនឹងលំអរការជម្រាបសួរលោកស្រីនាងកញ្ញានិងប្រិយមិត្តបាទនឹងបណ្ដាមិត្តភក្តិទាំងអស់ដែលនិយមតាមដានបាទទស្សនាវីដេអូនៅក្នុង Channel ខ្មែរហីស្តូរីបាទចំណែកខ្មែរហីស្តូរីគឺបង្កើតឡើងដើម្បីចែករំលែកនូវព័ត៌មានតកតងប្រវត្តិសាស្ត្រខ្មែរកាលប៉ុន្តែថ្ងៃនេះគឺបានលើកយកបាទព័ត៌មានរបស់វីដេអូតកតងប្រវត្តិសាស្ត្រខ្មែរទេគឺតកតងទៅលើកយកតកតងនឹងប្រវត្តិរបស់បុគ្គលល្បីៗម្ដងហើយបុគ្គលល្បីៗសម្រាប់ថ្ងៃនេះគឺខ្ញុំបាននឹងលើកយកប្រវត្តិរបស់លោកចេកម៉ានេះខ្ញុំបានក៏សូមធ្វើការខន្តីអភ័យទោសទុកជាមុនប្រសិនបើខ្ញុំបានបាទ ធ្វើការថាតិបាយមានលឺលុះឬក៏ចន្លោះខ្វះខាតបាទមិនសមរម្យឬក៏ហៅថាអក្ខរាវិរុទ្ធមិនសមគួរកន្លែងណាមួយបាទសូមមេត្តាខន្តីនៅភ័យទោសផងអាជីពជាអ្នកកសែតឬក៏អ្នកថាតិបាយអ្វីទេហើយថ្ងៃនេះខ្ញុំគឺជាផ្ដាសាយបន្តិចហើយដូចជាកងងួរបាទសូមខន្តីភ័យទោសផងដែរដូចនេះសូមខ្ញុំបានធ្វើការជម្រាបជូនបាទចែកជូនលោកអ្នកដូចតទៅនេះបាទ ចាក់ម៉ាគឺជាគំរូមួយនៃភាពបាទសហគ្រិនភាពជាសហគ្រិនដ៏អស្ចារ្យបំផុតរបស់ពិភពលោកសព្វថ្ងៃនេះនៅពេលដែលនៅក្មេងបាទក្រីក្រម្នាក់ដែលបានរស់រៀនមានជីវិតដោយធ្វើជាអ្នកនាំអ្នកទេសចរនោះជំហានមួយក្នុងចំណោមជំហានដំបូងដែលគាត់បានធ្វើក្នុងរឿងនេះគឺដើម្បីបង្កើតជំនាញទំនាក់ទំនងរបស់គាត់ដោយរៀនភាសាអង់គ្លេសចាក់ម៉ាគឺជាមនុស្សម្នាក់ក្នុងចំណោមបុគ្គលដំបូង ដែលបានរកឃើញអ៊ីនធឺណិតជាឱកាសសម្រាប់អាជីវកម្មមួយដែលសូម្បីតែនៅមនុស្សបាទមិត្តភក្តិនិងមនុស្សជាច្រើនមិនជឿលើគំនិតរបស់គាត់នោះទេបន្ទាប់ពីបានចាប់ដើមដំណើរពាណិជ្ជកម្មដំបូងរបស់គាត់ដោយចំណាយតែ 20,000 ដុល្លារតែគាត់អាចរកប្រាក់បានរហូតដល់ទៅ 8 បាទរកប្រាក់បានរហូតដល់ 8,000 ដុល្លារ ប៉ុណ្ណោះបាទក្នុងរយៈពេល 3 ឆ្នាំ ទោះជាយ៉ាងណាក៏ដោយវាគឺជាចំនួនតាមអ៊ីនធឺណិតដែលមានឈ្មោះថាអាលីបាបាដែលគាត់បានបង្កើតឡើងនៅដើមទសវត្សរ៍ទី 2000 ដែលបានធ្វើឲ្យសហគ្រិនរូបនេះក្លាយជាមនុស្សម្នាក់ដែលមានកិត្តិយសនៅលើពិភពលោកប្រាក់ចំណូលដែលបានដោយក្រុមហ៊ុននេះបានជួយឲ្យគាត់ឈានដល់កម្រិតនៃភាពជោគជ័យនិងបានធ្វើឲ្យគាត់ជាបុរសមានបំផុតនៅប្រទេសចិនគាត់ថែមទាំងបានបង្កើតសហ ប្រតិបត្តិការស្រដៀងគ្នាមួយចំនួនផ្សេងទៀតដែលទទួលជោគជ័យផងដែរមួយក្នុងចំណោមអាជីវកម្មទាំងនេះគឺជាគេហទំព័រពាណិជ្ជកម្មអេឡិចត្រូនិកដែលមានឈ្មោះថាបាទថាធូបេកតៅតៅបៅបាទបាទកុមារភាពនិងជីវិតដំបូងចេកបានកើតនៅថ្ងៃទី 10 ខែកញ្ញាឆ្នាំ1969នៅទីក្រុងហាងចូវដែលស្ថិតនៅក្នុងខេត្តជើជាងនៃប្រទេសចិននិងវិក្មេយមកម្លេះគាត់ចាប់អារម្មណ៍យ៉ាងខ្លាំងលើការប្រមូលចំណេះដឹងអំពីភាសាអង់គ្លេសនិងព្យាយាមអស់ពីសមត្ថភាពដើម្បីប្រឆ្រាយតកតងគ្នាកាន់តែភាសាឡើងចំណងកំណត់ចិត្តរបស់គាត់ដើម្បីក្លាយជាអ្នកនិយាយដ៏ល្អជាងមុនគាត់តែងតែធ្វើដំណើរទៅស្ថានទូតអាមេរិកដែលមានទីតាំងនៅជិតដំណើរឋានរបស់គាត់ដែលត្រូវបានគេធ្វើដំណើរដោយជនបរទ
ក្រៅពីការបង្រៀនលោកម៉ាក៏បានណែនាំអ្នកទេសចរក្នុងការទស្សនាកន្លែងមើលឃើញជុំវិញពីក្រុងហេតុផលគឺត្រូវចំណាយពេលច្រើនជាមួយអ្នកនិយាយភាសាអង់គ្លេសទន្ទឹមនឹងនោះដែរលោកម៉ាក៏បានបំណងបាទក៏មានបំណងចោះឈ្មោះចូលរៀននៅសាកលវិទ្យាល័យហើយថែមទាំងចូលប្រឡងប៉ុន្តែនៅតែមិនទទួលបានជោគជ័យ បន្ទាប់មកគាត់ក៏បានចូលរួមជាមួយនឹងវិទ្យាសាស្ត្របន្ទាប់មកដែរគ្រូបង្រៀនដើម្បីបន្តការសិក្សាថ្នាក់បរិញ្ញាបត្រភាសាអង់គ្លេសចែកបានបញ្ចប់ការសិក្សាស្ថាប័ននេះក្នុងឆ្នាំ1885ម៉ាបានរៀបការជាមួយនារីម្នាក់ឈ្មោះហ្សាំងហ្សិងហ្សាំងហ្សិងដែលគាត់បានជួបគ្នាដំបូងនៅពេលកំពុងសិក្សានៅវិទ្យាស្ថានគ្រូបង្រៀនវ៉ាហាំងស៊ូធីឈើ ចាងក៏បានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្ដួចផ្ដើមគំនិតអាជីវកម្មចែកដំបងអស់ផងដែរដីប្រពន្ធនេះក្រោយមកបានក្លាយជាពុកម្ដាយកូនទី2កូនពីរម្នាក់កូនប្រុសម្នាក់និងកូនស្រីម្នាក់
អាជីពការងារឆ្នាំ1965គាត់បានចាប់ផ្ដើមបង្កើតក្រុមហ៊ុនអាជីវកម្មនៅលើបច្ចេកវិទ្យាអ៊ីនធឺណិតដល់អាចារ្យមួយមកបានមកធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកជាញឹកញាប់នៅឆ្នាំ1965ដើម្បីរៀនបន្ថែមទៀតអំពីអ៊ីនធឺណិតមិត្តម្នាក់របស់គាត់ថែមទាំងបានបង្ហាញគាត់ពីរបៀបភ្ជាប់ទៅគេហទំព័រក្នុងឆ្នាំដែរនោះគាត់ថែមទាំងបានចំណាយគឺ $2 million បន្ទាប់ពីបានលាឈប់ការទទួលខុសត្រូវរបស់គាត់នៅឆ្នាំ1965ឆ្នាំ2000ចែកបានបង្កើតក្រុមហ៊ុនមួយដែលមានឈ្មោះថាអាលីបាបានិងមិត្តភក្តិជាច្រើនទៀតគួរបំណងគឺដើម្បីបង្កើតវេបសាយដែលមានលក្ខណៈដូចជាហាងលក់ទំនិញតែមួយសម្រាប់ជំនួញនៅអំឡុងឆ្នាំ1965ឆ្នាំ2000ក្រុមហ៊ុនបានទទួលការគាំទ្រផ្នែកហិរញ្ញវត្ថុចំនួន$25 លានដែលបានជួយយ៉ាងច្រើនដល់កំណើនក្រុមហ៊ុន ក្រោយមកលោកបានព្យាយាមផ្សងព្រេងក្នុងចំនួនអេឡិចត្រូនិកដែលលោកអាចមើលឃើញថាគ្រោងការបង្កើតប្រាក់ចំណូលដល់ធំធេងនៅសតវត្សរ៍ទី21ក្នុងន័យនេះគាត់ក៏បានបង្កើតក្រុមហ៊ុនជាច្រើនដូចជាតាបៅលូនិចអាលីអិនអិចនិងអាលីម៉ាម៉ាតាបៅបានចាប់បាយកឱកាសចូលរួមជាមួយក្រុមហ៊ុនអ៊ីនធឺណិតដល់ល្បីល្បាញមួយទៀតគឺ Yahoo ក្រុមហ៊ុននេះបានវិនិយោគ$1 billion ក្នុងការវិនិយោគរបស់ចេកបានក្លាយជាប្រធានបទនៃការរីកលូតលាស់នៅក្នុងឆ្នាំ 2007 បន្ទាប់ពីមនុស្សជាច្រើននៅទូទាំងពិភពលោកបានតវ៉ាថាក្រុមហ៊ុន Alibaba បានបង្កើតប្រាក់ចំណេញយ៉ាងច្រើនតាមរយៈការលក់ផលិតផលសត្វតាមរយៈ website របស់ខ្លួនក្នុងនាមក្រុមហ៊ុនរបស់គាត់ Alibaba នឹងយល់អំពីចំណាប់អារម្មណ៍របស់អ្នកស្រឡាញ់ធម្មជាតិទូទាំងពិភពលោក Jak បានសម្រេចចិត្តមិនលក់ផលិតផលដែលផលិតពីសាច់ត្រីឆ្លាមតាមរយៈ website របស់ខ្លួននោះទេ Jak ត្រូវបានគេស្គាល់ថាជាស្ថាបនិកក្រុមហ៊ុន Yak Electronic Alibaba ដែលជា website កំពូលមួយនៅក្នុងអាជីវកម្ម ក្រុមហ៊ុននេះដែលជាអ្នកប្រកួតប្រជែងដ៏ខ្លាំងក្លាជាមួយនឹងគេហទំព័រដ៏ល្បីល្បាញដទៃទៀតដូចជា eBay បានជួយឲ្យម៉ាក្លាយជាបរិសុទ្ធមានបំផុតបាទមានផុតនៅប្រទេសចិនបាទអញ្ចឹងនេះគឺជាជីវប្រវត្តិហើយនឹងភាពជោគជ័យរបស់គាត់នៅក្នុង business គេហៅថា business online បាទគេហៅថាតាម website ឬគេហៅថាលក់ផលិតផលនោះតាម online ឬថាតាម internet បាទអញ្ចឹងមានលោកអ្នកខ្លះប្រហែលជាគាត់បានកម្មង់ឬក៏បញ្ជាទិញផលិតផល electronic តាមរយៈ website របស់ Alibaba នេះបាទបាទនេះគឺជាភាពជោគជ័យមួយរបស់បុគ្គលម្នាក់បាទដែលគាត់បាទពីដំបូងឡើយក៏គាត់មាន ជាភាពនឹងគឺថាມັນជាມັນជាទូទៅធម្មតាទេគឺគាត់មានការក្រលំបាកនៅដែរប៉ុន្តែដោយសារតែការព្យាយាមនិងតស៊ូហើយអ្វីដែលសំខាន់នោះគឺថាមានទិសដៅច្បាស់លាស់បាទអញ្ចឹងអាភាពដែលគេហៅថាការកំណត់គោលដៅឬក៏ទិសដៅច្បាស់លាស់ហ្នឹងហើយបូកផ្សំនឹងការព្យាយាមនឹងធ្វើវាហ្នឹងគឺនឹងបានជោគជ័យបាទដូច្នេះ លោកអ្នកប្រសិនបើចង់ធ្វើអ្វីមួយគឺត្រូវតែមានផែនការមួយនឹងទិសដៅមួយច្បាស់លាស់ហើយកុំភ្លេចព្យាយាមធ្វើវាផងដែរនោះនឹងបានសម្រេចនៅភាពជោគជ័យរបស់អ្នកដោយលោកចេកម៉ាដែលជាកំពូលមហាសេដ្ឋីបាទ business online នៅក្នុងប្រទេសចិននេះផងដែរបាទអញ្ចឹងតាមរយៈវីដេអូនេះគឺជាវីដេអូមួយដ៏ល្អដែលចង់បង្ហាញឲ្យឃើញថាបាទដោយសារតែមានការព្យាយាមនិងអំណត់អត់ធន់បាទភាពតស៊ូប្រឹងប្រែង បាទហើយនេះដូចនេះហើយដែលធ្វើឲ្យបុគ្គលនេះទទួលបាននៅភាពជោគជ័យនិងក្លាយជាមហាសេដ្ឋីបាទ business online នៅក្នុងពិភពលោកផងដែរតាក់ទងទៅនឹងការលក់ផលិតផលអេឡិចត្រូនិកបាទ online យើងឃើញជាក់ស្ដែងគឺ Alibaba គឺលក់ផលិតផលសពបែបយ៉ាងភាគច្រើនគឺសិតតែអេឡិចត្រូនិកបាទ អញ្ចឹងអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ទស្សនានិងវីដេអូមួយនេះ
ខណៈពេលនេះខ្ញុំមកក៏សូមខន្តីនៅភ័យទោសពីសំណាក់អស់លោកស្រីនាងកញ្ញាជួនរំជើបសារជាថ្មីម្ដងទៀតបើសិនបើមានការខុសឆ្គងក្នុងកន្លែងណាសូមមេត្តាខមមិនខាងក្រោមវីដេអូដើម្បីធ្វើការកែតម្រូវបាទជួបជុំបាននៅវីដេអូថ្មីៗជាបន្តទៀតបន្តបន្តទៀតនៅក្នុងបាទឆាណែល YouTube បាទខ្មែរ History ខណៈពេលនេះខ្ញុំមកសូមជម្រាបលាសូមអរគុណ